ហើយអ្វីបានជាសហរដ្ឋអាមេរិកដំបូងបដិសេធរួចហើយក្រោយមកសម្រេចចិត្តលោកដៃចូលទៅក្នុងសង្គ្រាមលោកលើកទី2វិញសហរដ្ឋអាមេរិកសប្តាហ៍នេះមិនដូចជាសហរដ្ឋអាមេរិកនៅក្នុងអតីតកាលនោះទេសប្តាហ៍នេះអាមេរិកគឺជាប្រទេសមហាអំណាចមានសង្គ្រាមត្រង់ណាទោះបីជាមិនចង់ក៏ត្រូវសហគមន៍អន្តរជាតិបង្ខំឲ្យចេញមុខអន្តរាគមន៍ដើម្បីសន្តិភាពពិភពលោកដែរប៉ុន្តែលោកអ្នកធ្លាប់ដឹងទេសហរដ្ឋអាមេរិកមិនចង់លោ
សហរដ្ឋអាមេរិកខ្លាចកងទ័ពអាល្លឺម៉ង់មែនទេជាបន្តទៅនេះគឺជាមូលហេតុ3យ៉ាងដែលជំរុញឲ្យអាមេរិកមិនលូកដៃចូលទៅក្នុងសង្គ្រាមលោកលើកទី2មូលហេតុទី1គឺពាក់ព័ន្ធជាមួយនឹងគោលនយោបាយផ្ដាច់ខ្លួននៅឆ្នាំ1939ប្រធានាធិបតី Franklin Delano Roosevelt របស់អាមេរិកបានកោះហៅមន្ត្រីប្រជុំពិភាក្សាលើសង្គ្រាមលោកលើកទី2នៅអឺរ៉ុបហើយបានសម្រេចចិត្តថាមិនលូកដៃចូលសង្គ្រាមនេះទេពីព្រោះអាមេរិកមិនមានផលប្រយោជន៍ច្រើនពីសង្គ្រាមបើត្រូវលូកដៃចូលទៅក្នុងសង្គ្រាមនោះប្រទេសនឹងបាត់បង់ជីវិតកងទ័ពជាច្រើនអ្នកជាមិនខានពីព្រោះអាមេរិកទើបតែបាត់បង់កងទ័ពអស់ជាច្រើននៅក្នុងសង្គ្រាមលោកលើកទី1នៅអឺរ៉ុបគោលនយោបាយរបស់លោក Roosevelt គឺគ្រាន់តែចង់បន្តធ្វើជាប្រទេសមហាអំណាចនៅក្នុងទ្វីបអាមេរិកតែប៉ុណ្ណោះហើយមិនចង់រវីរវល់នឹងចំនួននៅក្នុងទ្វីបប្រទេសទេបើសង្គ្រាមលោកលើកទី2កើតនៅអឺរ៉ុបទៅហើយទុកឲ្យប្រទេសនៅអឺរ៉ុបជាអ្នកដណ្ដើមអំណាចគ្នាទៅចុះជំហរនេះត្រូវបានទទួលការគាំទ្រពីប្រជាជនអាមេរិកស្ទើរតែ 90% រីឯមូលហេតុទី2គឺវិបត្តិសេដ្ឋកិច្ចនៅក្នុងទសវត្ស1930ពិភពលោកជួបវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរអាមេរិកគឺជាប្រទេសមួយដែលរងនូវឥទ្ធិពលនេះម្ល៉េះហើយបើចូលទៅក្នុងសង្គ្រាមទៀតគឺត្រូវចំណាយថវិកាជាតិទៀតជាមិនខានគំនិតនេះប្រកាន់ជាធ្វើឲ្យប្រជាជនមិនសប្បាយចិត្តពីព្រោះគ្មានមូលហេតុអ្វីដែលត្រូវចំណាយទាំងជីវិតមនុស្សនិងថវិកាទៅជួយប្រទេសដទៃនៅអឺរ៉ុបនោះទេតាំងតែមានបបហេតុទើបសង្គ្រាមអាចកើតមានដូចនេះវិបត្តិសេដ្ឋកិច្ចក៏ជាមូលហេតុមួយដែររីឯមូលហេតុទី3គឺយោធារបស់អាមេរិកមានសភាពទន់ខ្សោយជាងអាល្លឺម៉ង់សហរដ្ឋអាមេរិកបានដឹងយ៉ាងច្បាស់ថាអាល្លឺម៉ង់មានកងទ័ពច្រើនណាស់ហើយអាមេរិកមានតិចជាងរីឯសភាវុធគឺមិនសូវទំនើបដោយអាល្លឺម៉ង់ទេពីព្រោះអាល្លឺម៉ង់មានសភាវុធទំនើបនិងថ្មីថ្មីភាគច្រើនសភាវុធរបស់អាមេរិកគឺប្រើបច្ចេកវិទ្យាដែលសល់ពីសង្គ្រាមលោកលើកទី1ប៉ុណ្ណោះដូចនេះបើប្រៀបធៀបកម្លាំងក៏អាចដឹងថាអាមេរិកប្រកបជាត្រូវពាក់លីធំណាស់ទៅហើយបើសិនជាចូលប្រឡូកទៅក្នុងសង្គ្រាមចោះតាមមូលហេតុអ្វីដែលបានដាល់ឲ្យអាមេរិកសម្រេចចិត្តលូកដៃចូលទៅក្នុងសង្គ្រាមលោកលើកទី2ធ្វើឲ្យបាត់តែអាមេរិកមិនចង់លូកដៃចូលទៅក្នុងសង្គ្រាមលោកលើកទី2នៅពេលនោះក៏ប៉ុន្តែអាមេរិកក៏ចង់ការពារប្រទេសអង់គ្លេសនិងចង់ឲ្យប្រទេសអាល្លឺម៉ង់ចាញ់សង្គ្រាមដែរនៅក្នុងឆ្នាំ1940មានតែប្រទេសអង់គ្លេសតែប៉ុណ្ណោះដែលអាចទប់ទល់ជាមួយនឹងអាល្លឺម៉ង់បានក្រៅពីនោះប្រទេសដែលចាញ់តបអាល្លឺម៉ង់មានស្ទើរតែទាំងអស់ទៅហើយដូចជាបារាំងប៉ូឡូញណ័រវេដេណាម៉ាហូឡង់និងបាល់ស៊ិកនៅឆ្នាំ1941សហរដ្ឋអាមេរិកបានចុះកិច្ចព្រមព្រៀងមួយដែលគេឲ្យឈ្មោះថា Lend-Lease Act ជាមួយនឹងអង់គ្លេសដែលសភាអាមេរិកបានអនុញ្ញាតឲ្យផ្ដល់ជំនួយយោធាដល់ប្រទេសនៅខាងក្រៅប្រយុទ្ធដើម្បីផលប្រយោជន៍សន្តិភាពអាមេរិកផងដែរជំនួយនេះហាក់បីដូចជាអាមេរិកបានចូលទៅក្នុងសង្គ្រាមពាក់កណ្ដាលខ្លួនអញ្ចឹងប៉ុន្តែអាមេរិកនៅតែបដិញ្ញាថាមិនចូលសង្គ្រាមឲ្យកប់នោះទេកិច្ចព្រមព្រៀងនេះបានដឹងទៅដល់កងទ័ពណាស៊ីអាល្លឺម៉ង់និងហ្វាស៊ីជប៉ុនហើយអាល្លឺម៉ង់ក៏ប្រកាសសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកទោះបីជាយ៉ាងណាក៏ដោយក៏សហរដ្ឋអាមេរិកមិនបានប្រកាសចូលក្នុងសង្គ្រាមឡើយបើទោះបីជាមានការគំរាមពីអាល្លឺម៉ង់ក្តីនៅខែធ្នូឆ្នាំ1941ជប៉ុនបានបញ្ជូនយន្តហោះចម្បាំងចំនួន360គ្រឿងទម្លាក់គ្រាប់បែកនៅកំពង់ផែ Pearl Harbor នៅរដ្ឋ Hawaii ដើម្បីកំទេចជំនួយយោធារបស់អាមេរិកនិងសម្លាប់នាវិករបស់អាមេរិកអស់ចំនួនជាង 2,300 នាក់ការស្លាប់ប្រជាជនរបស់សហរដ្ឋអាមេរិកនៅ Pearl Harbor នេះហើយដែលបង្កើតឲ្យមានបបផែនសម្រាប់ប្រទេសមហាអំណាចមួយនេះចូលទៅក្នុងសង្គ្រាមលោកលើកទី2ពេលនោះប្រជាជនអាមេរិកងាកមកគ្រប់គ្រងសង្គ្រាមវិញពីព្រោះដឹងថាអាល្លឺម៉ង់មានចេតនាសម្លាប់មនុស្សនិងជនជាតិអាមេរិកដោយមានការគ្រប់គ្រងពីគណបក្សប្រជាផងនោះសហភាពអាមេរិកបានយល់ព្រមឲ្យបញ្ចេញកងទ័ពក្រោយពេលដែលអាមេរិកចូលទៅក្នុងសង្គ្រាមនៅឆ្នាំ1943កងទ័ពអាមេរិកនិងអង់គ្លេសបានយកជ័យជំនះទៅលើអ៊ីតាលីនិងអាល្លឺម៉ង់នៅទ្វីបអាហ្វ្រិកសហភាពសូវៀតបានបែកបាក់ជាមួយនឹងអាល្លឺម៉ង់ហើយឆ្លៀតឱកាសនោះបានវាយអាល្លឺម៉ង់នៅពេលដែលកងទ័ពណាស៊ីកំពុងទប់ទល់ជាមួយនឹងកងទ័ពអាមេរិក
និងកងទ័ពអង់គ្លេសអាល្លឺម៉ង់បានចាញ់សង្គ្រាមនៅឆ្នាំ1945ហើយមេដឹកនាំរបស់អាល្លឺម៉ង់គឺហ៊ីតលែរបានសម្លាប់ខ្លួននៅលេនណឋានបែកឡាំងក្រោយមកបន្តិចជប៉ុនបានសុំចុះចាញ់សង្គ្រាមបន្ទាប់ពីអាមេរិកបានទម្លាក់គ្រាប់បែកនុយក្លេអ៊ែរចំនួន2គ្រាប់គឺនៅទីក្រុងហ៊ីរ៉ូស៊ីម៉ានិងទីក្រុងណាកាសាគីនៅក្នុងខែសីហាឆ្នាំ1945